ខ្ញុំមកកម្មវិធីនៅវត្តបាខែងអញ្ចឹងគឺរៀបចំឡើងដោយសាលាលីគីហើយមានកម្មវិធីផ្លៃផ្លៃមែនទែនបាទគឺមានកន្លែងគេប្រឡងច្រៀងកន្លែងគេរាំវង្សរាំក្បាច់រាំសារ៉ាវ៉ាន់តាមចិត្តហ្មងបាទហើយពេលល្ងាចមានគេលេងចាក់ទឹកអញ្ចឹងមែនហ្នឹងហើយលេងបាយទឹកចាក់ទឹកអីហ្នឹងឯងដើម្បីឲ្យកម្មវិធីហ្នឹងកាន់តែសប្បាយបាទបាទឥឡូវចាំតាមដានសកម្មភាពហ្នឹងទាំងអស់គ្នាយប់ចូលឆ្នាំបង្ហើយ
សូមចុចយកពាក្យ Subscribe នោះអ្នកនឹងទទួលបានបទថ្មីៗពីខ្ញុំបាទផានរង